អតិផរណាខ្ពស់កំពុងគម្រាមកំហែងដល់ការដឹកជញ្ជូនទំនិញតាមកុងតឺន័រពីអាស៊ីទៅអាមេរិកការដឹកជញ្ជូនទំនិញតាមមហាសមុទ្រពីតំបន់អាស៊ីទៅកាន់សហរដ្ឋអាមេរិកបានធ្លាក់ចុះយ៉ាងខ្លាំងកាលពីចុងឆ្នាំ2021នេះដោយសារអតិផរណាខ្ពស់ដែលរៀងរ៉ែដែលរារាំងដល់ការចំណាយក្នុងគ្រួសាររបស់អាមេរិកទៅលើគ្រឿងសង្ហារឹមនិងប្រដាប់ក្មេងលេងលើពីនេះ អ្នកលោករេកក៏លែងទិញទំនិញមកស្តុកទុកច្រើនដោយមុនពេលជំងឺកូវីដ-19ទៀតដែរដោយហើយអត្រានៃការដឹកជញ្ជូនក៏កំពុងធ្លាក់ចុះដល់កម្រិតទាបបំផុតក្នុងរយៈពេល3ឆ្នាំចុងក្រោយមកនេះនេះបញ្ជាក់តាមការចុះផ្សាយដោយសារព័ត៌មានជប៉ុននិកេក្រុមការងារសារព័ត៌មាន បាយយងតាមអ្នកស្រាវជ្រាវផ្នែកភស្តុភារកម្មរបស់សហរដ្ឋអាមេរិកបានរាយការណ៍ថានៅក្នុងខែធ្នូឆ្នាំ2022កប៉ាល់ផ្ទុកកុងតឺន័របានដឹកទំនិញពីអាស៊ីទៅកាន់សហរដ្ឋអាមេរិកដែលមានបរិមាណសរុបចំនួនជាង1.3លានទូកុងតឺន័រធ្លាក់ចុះ23%ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2020ហើយនេះមានរយៈពេល3ខែជាប់គ្នាហើយដែលតួលេខនេះបានធ្លាក់ចុះប្រហែល20%ការដឹកជញ្ជូនពីអាស៊ីទៅកាន់អាមេរិកបានចាប់ផ្ដើមធ្លាក់ចុះនៅក្នុងខែសីហាជាលើកដំបូងក្នុងរយៈពេលជាងពីឆ្នាំមកនេះហើយនិន្នាការនេះបន្តធ្លាក់ចុះរហូតចាប់តាំងពីពេលនោះមកសម្រាប់ពេញមួយឆ្នាំ 2022បរិមាណកុងតឺន័រដឹកទំនិញបានធ្លាក់ចុះ4%មកនៅត្រឹម19លានទូកុងតឺន័រដែលនេះជាការថយចុះប្រចាំឆ្នាំលើកដំបូងក្នុងរយៈពេល3ឆ្នាំចុងក្រោយ ប្រភពជិតស្និទ្ធទៅនឹងមន្ត្រីម្នាក់នៅក្រុមហ៊ុនកប៉ាល់កុងតឺន័របាននិយាយប្រាប់សារព័ត៌មាននិកេថាអតិផរណាបានទៅបំផ្លាញអំណាចនៃការទិញរបស់អ្នកប្រើប្រាស់ធ្វើឲ្យតម្រូវការទំនិញប្រើប្រាស់ក្នុងគ្រួសារធ្លាក់ចុះនិងការដឹកជញ្ជូនតាមសមុទ្រក៏ធ្លាក់ចុះទៅតាមនោះដែរគួរជម្រាបថាការនាំចេញគ្រឿងសង្ហារឹមបានចាប់ផ្ដើមធ្លាក់ចុះក្នុងរដូវក្តៅហើយបានធ្លាក់ចុះ 28%កាលពីខែធ្នូកន្លងទៅនេះបើទោះបីជានៅ3ខែចុងក្រោយនៃឆ្នាំ2022ជារដូវកាលមានការទិញទំនិញច្រើនក្តីប៉ុន្តែការនាំចេញប្រដាប់ប្រដាក្មេងលេងទៅកាន់អាមេរិកបានធ្លាក់ចុះប្រហែល50%ជារៀងរាល់ខែនៅក្នុងរយៈពេល3ខែចុងក្រោយនៃឆ្នាំ2022នេះហើយចំនួនសរុបប្រចាំត្រីមាស ធ្លាក់ចុះទាបជាងឆ្នាំ2019ទៅទៀតដោយសារកង្វះខាតបុគ្គលិកនៅកំពង់ផែបានបណ្តាលឲ្យមានការកកស្ទះនៃកប៉ាល់ពេញមួយឆមាសទី1នៃឆ្នាំ2022ដោយឡែកអ្នកលក់រាយបានប្រញាប់ប្រញាល់ប្រមូលទំនិញស្តុកទុកប៉ុន្តែគេបានបញ្ឈប់សកម្មភាពនេះទៅវិញបន្ទាប់ពីខ្សែចង្វាក់ផ្គត់ផ្គង់បានបង្ហាញសញ្ញានៃការផ្លាស់ប្តូរក្នុងឆ្នាំថ្មីនេះ សូមជម្រាបថាការដឹកជញ្ជូនទំនិញពីប្រទេសចិនដែលជាអ្នកនាំចេញទំនិញប្រើប្រាស់ដ៏ធំមួយបានធ្លាក់ចុះប្រហែល 30% ជារៀងរាល់ខែគិតចាប់ពីខែតុលាដល់ខែធ្នូឆ្នាំ2022តម្រូវការទំនិញដែលផលិតនៅប្រទេសចិនមុនថ្ងៃបុណ្យចូលឆ្នាំចិនក៏មានការធ្លាក់ចុះជាងធម្មតាផងដែរការធ្លាក់ចុះនៃតម្រូវការដឹកជញ្ជូនក៏កំពឹងប៉ះពាល់ដល់តម្លៃហាងឆេងកុងតឺន័រដូចគ្នា ជាក់ស្ដែងក្នុងខែធ្នូក្រុមហ៊ុនដឹកជញ្ជូនត្រូវចំណាយប្រាក់តែ $2,000 ប៉ុណ្ណោះសម្រាប់កុងតឺន័រទំហំ20 feet ដែលនេះជាតម្លៃទាបបំផុតចាប់តាំងពីខែមករាឆ្នាំ2020មក